ដើរទៅឲ្យអតិទេពតាល់មួយកន្លែងនេះបាំងដួលបាត់ហើយ ពេញលេងហ៎បងប្អូនពេញលេងហ៎កីឡាករចិនរូបនេះមិនធម្មតាទេបងប្អូនវាយឲ្យពេជ្រអាទិទេពរាប់ហ៎បងប្អូននៅក្នុងទឹកទី1ចង់ដឹងបងប្អូនកុំភ្លេចតាមដានទស្សនានិងជួយ share លើកទឹកចិត្តដល់ពេជ្រអាទិទេពបងប្អូន កែងបុតស្ដាប់មួយទៀតពីអាទិទេពហូមួយ បង្គោលក្រហមមកពេជ្រអតិទេពប៉ះជាមួយនឹងផានស៊ីថងបាទកីឡាកររបស់ប្រទេសចិនអូយបាទកន្លែងនេះដាល់មកទំហឹងអូយលោកអញ្ញាកដាលរាប់អតិទេពឲ្យតែចូលដៃរបស់ស៊ីថង 4 4 5 5 6 6 7 7 8 8អត់បញ្ហាអតិទេពអត់បញ្ហាទេ ប្រកួត ចូលមកដៃរបស់ផានស៊ីថងដើរចូលអតិទេពអតិទេពណាខឹងណាអឺអត់មានអ្នកណាវាយឲ្យអតិទេពហមទេឥឡូវអតិទេពដើរចូលបាទចូលអាយយកន្លែងនេះមកមកកែងរបស់អតិទេពអាដើរចូលបន្តទៀតអតិទេពណែមកចាក់កែងបកកន្លែងនេះមួយអាយ៉ាដើរចូលដើរចូលអតិទេពចាប់កកអុកចង្គង់ចង្គង់សងវិញរបស់ស៊ីថងបាទស៊ីថងវាយកែងអូយវត្តម្ដាយវត្តម្ដាយរបស់អតិទេពចូលបានម្ដាយពីរដៃដើរចូលមកវិញបីលើបីក្រោមអោបគ្នាសិនលោកអញ្ញាកដាលឡុងស៊ីលីនបាទគាត់ញៀកកីឡាករទាំងពីរឲ្យចេញដើរចូលទាត់មួយជើងធាក់មួយជើងទប់មួយស៊ីថងដើរចូលអតិទេពវាយស្អាតមែនទែនកន្លែងនេះអូយចាក់មួយជង្គង់ចាក់មួយជង្គង់មួយជង្គង់អាយយកែងមកកន្លែងនេះអតិទេពចាក់មួយជង្គង់ទៀតអត់បញ្ហាទេហានស៊ីថងនេះអត់អីទេដើរចូលដើរចូលអតិទេពដើរចូលអតិទេពវាយទៅលើក្បាលពោះបុកកែងកន្លែងនេះមួយសិនខៅខាងឆ្វេងដើរចូលចាក់មកកែងកន្លែងនេះមកកែងទៀតអាយយអាមេកែងនេះមកកែងទៀតអាយយអាមេកែងដើរទៅឲ្យអតិទេពតាល់មួយកន្លែងនេះបាំងដួលបាត់ហើយលោកតារំ អូយយសរសើរណាចិនម្នាក់នេះរៀងស្វិតដែរស្វិតប៊ីអំបាញ់បាញ់នេះផែនដីកលាប់ចាក់ណាបងប្អូន។